អ្នកស្រុកជាង100នាក់ប្រឆាំងមិនអោយអាញាធរវោះដីដែលកំពុងរស់នៅប្រជាពលរដ្ឋ3ភូមិជាង100នាក់នាំគ្នាតវ៉ាមិនអោយមន្ត្រីជំនាញវោះវែងដីភូមិនៅពេលដែលមិនអោយចុះបញ្ជីដីស្រែអាញាធរថាដីអាងនៅថ្ងៃទី8ខែតុលាឆ្នាំ2021ស្ថិតនៅឃុំស្នួលមានជ័យស្រុកប្រណិតព្រះប្រជាពលរដ្ឋបានប្រាប់ឲ្យដឹងថានៅពេលដែលប្រជាពលរដ្ឋជាង100នាក់មកពី3ភូមិដែលនាំគ្នាតវ៉ា ធ្វើពលីការមិនអោយមន្ត្រីជំនាញចុះវោះវែងដីចំនួន3ភូមិព្រោះអាញាធរនិងមន្ត្រីជំនាញមិនចុះបញ្ជីដីស្រែដែលមានផ្ទៃដីមួយរយសាមសិបប្រាំពីរហិកតាថាជាដីអាងកម្មសិទ្ធិរបស់រដ្ឋទៅវិញដីនេះត្រូវបានប្រជាពលរដ្ឋអាស្រ័យផលតាំងពីសម័យសង្គមរាស្ត្រនិយមនិងក្រោយសម័យរំដោះបំពេញមករាត្រូវបានអាញាធរបែងចែកជូននិងខ្លះទិញមានលិខិតបញ្ជាក់ពីអាញាធរមូលដ្ឋានមានភូមិនិងឃុំ បានទទួលស្គាល់មេឃុំស្នូមានជ័យបានបញ្ជាក់ថាដីអាងដែលប្រជាពលរដ្ឋតវ៉ាមានទំហំ132ហិកតាដែលមាន3ភូមិប្រជាពលរដ្ឋចំនួន131កោសាមានភូមិសំរោងតូចចំនួន43ហិកតាភូមិថ្មគោលចំនួន76ហិកតាដីស្រែនេះស្ថិតក្នុងដីចំណីអាងដែលត្រូវបានក្រសួងជំនាញកំណត់ផែនទីរបស់រដ្ឋបើសិនជាកសាង ធ្វើជាទំនប់ទឹកអាចនៅរដូវវស្សាប្រឈមមានការលិចលង់និងប៉ះពាល់ប្រជាពលរដ្ឋនៅភូមិមួយចំនួនផ្នែកខាងលើលោកឃូពៅអភិបាលស្រុកប្រណិតព្រះបានបញ្ជាក់ឲ្យដឹងថាក្រោយប្រជាពលរដ្ឋតវ៉ាមិនអោយវោហវែងដីភូមិព្រោះអាញាធរនិងមន្ត្រីជំនាញមិនបានចុះបញ្ជីដីស្រែក្នុងអាងត្រូវបានសម្របសម្រួលដោះស្រាយជូនប្រជាពលរដ្ឋស្ងប់អារម្មណ៍វិញហើយនិងទទួលយកសំណើអាញាធរគឺយល់ព្រម ឲ្យមន្ត្រីជំនាញចុះវោះដីភូមិនិងផ្ទះប្រជាពលរដ្ឋ5ខ្នងជាប់ផ្លូវបេតុងចំណៃអាងហើយអាញាធរស្រុកស្នើសុំទៅខេត្តបន្ទាយមានជ័យដើម្បីស្នើសុំទៅក្រសួងនិងរដ្ឋាភិបាលដើម្បីសុំចុះបញ្ជីដីស្រែជូន Fafa 007 ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007 ធំជាងគេល្អផ្ដាច់គេ